អូយក្តៅហ៎បងឯហ្នឹងនេះក្តៅម៉េះអូយហើយចាំតិចបងខ្ញុំតិចយកអីហ្នឹងទៀតយកលុយសិន អូនតោងខូចអត់មានលុយទេណាបងចាក់ ហើយម៉ូតូបងឯងខូច មកលុយលីងមក អូធ្វើម៉េចទៅអូចាំតិចមកអូនទៅអឺប៉ាមានលុយចាំអូនទៅសុំប៉ាទៅសិនណាតិចបង បាទ ហើយប៉ាត្រាំអី ប៉ាគាត់ឈឺនៅក្នុងហើយឯងមកពីណាទៀតអី ហូយសង្ស័យខ្ញុំម៉ូតូខូចនេះ បើម៉ូតូខូចមកកែមិនសុំលុយគេទៅធ្វើម៉ូតូតែអាចច្បាច់មករកឪឥឡូវឪឈឺពងដេកនៅក្នុង អូខ្ញុំខ្វល់ ចេញពេទ្យទេ ខ្ញុំខ្វល់ថាឲ្យឈឹមឈឺហ៎ហើយណាប៉ាណាអីប៉ា ប៉ាកំពុងដេកឈឺឯងមិនឃើញទេ អត់ម៉ូតូសង្ស័យខ្ញុំខូចខ្ញុំប្រកាយគេលុយឲ្យសង្ស័យខ្ញុំចោលសាំងម៉ូតូគាត់អស់សាំងឲ្យទៅម៉ូតូខូចដេកអត់ឆាតទៀតប៉ាឈឺអីខ្ញុំអត់ជឿតែប៉ាឈឺប៉ាមិនមកកុហកខ្ញុំទេប៉ាឈឺទេមកខូបែបចេញចេញពីខ្ញុំដល់ ប៉ា ហើយ ឈឺទេប៉ាឈឺចឹងតែដកដង្ហើមរួចផង គាត់មានជំងឺប្រចាំកាយ អត់មានជឿអីទេប៉ាខ្ញុំអត់ជឿអីទេគាត់ធ្វើពុតតែប៉ាខ្ញុំមកអូប៉ាចេញប៉ា ប៉ា ប៉ា ខ្លួន ប៉ាឈឺទេឯងប្រុងយកលុយទៅណា លុយសុំលុយប៉ា មានទេ តើសង្ស័យខ្ញុំខូច ប៉ា ខ្ញុំធ្វើការយកលុយពីដល់សាំង ប៉ាទុកឲ្យគ្រូពេទ្យហើយ អត់អត់ជឿខ្ញុំអត់ជឿប៉ាលុយប៉ាលុយខ្ញុំ ប៉ាមានតែប៉ុណ្្នឹងកូនឯងយកទៅប៉ា អត់មក2000ហ្នឹងចាក់អីសាច់ចាក់អីចេញសាំងមកលើ5000ហើយឲ្យខ្ញុំ2000ហ្នឹង ឯងទៅរកទៀត អត់ជឿខ្ញុំមិនយកប៉ុណ្ណឹងហ៎ រកលុយពីពុកទៀតណា ប៉ាលុយទៀតទៀតលុយទៀត អាកា ទៅដល់ ប៉ាឈឺមិន ប៉ា កូនឯង ជឿទេ គិតតែពីដើរលេងហ្នឹងកូន នេះលុយនេះប៉ាខកខ្ញុំដែរ អាកា ប៉ាខកខ្ញុំដែរខ្ញុំយកអត់ ឯង ខ្ញុំយកទៅ បងបញ្ញាប់ ចាចាបងចាំផ្លែតបងចាំផ្លែត អាកាឈប់សិន អត់លេងខ្ញុំបងលេងខ្ញុំ ឯងយកលុយទៅតាបានទិញអ្វីឲ្យប៉ាហូបទៅ ខ្ញុំអត់ខ្វល់ទេសំខាន់ម៉ូតូសង្សារខ្ញុំខូចយល់អត់គេម៉ូតូគេចាក់សាំងឲ្យម៉ូតូគេតែអត់ឆាទៀតនេះខ្ញុំអត់ខ្វល់ទេបងឯងធ្វើមិនឲ្យប៉ាបានហូបក៏បានខ្ញុំអត់ខ្វល់ទាំងអស់តាបងតា ខេតអូនបញ្ញាប់ កាបើឯងទៅឲ្យមិនបាច់ត្រឡប់មកចូលផ្ទះវិញទេបាទប៉ាមិនអីទេ អត់អីទេ នៅតែប៉ាកូននឹងខំប្រឹងត្រូវការរកលុយដើម្បីព្យាបាលប៉ាជា តោះ គ្រូពេទ្យ គ្រូពេទ្យថ្ងៃហ្នឹងយើងមិនបាច់ចាំស្អែកចាំមកតោកសរោមក ប៉ាខ្ញុំឈឺ គ្រូពេទ្យតើលោកប៉ាខ្ញុំគាត់ជួយអ្វីទៅ ពូគាត់មានជំងឺប្រចាំកាយ តើជំងឺគាត់ជាជំងឺអ្វីហើយអាចព្យាបាលបានដែរទេលោកគ្រូពេទ្យហើយអស់លុយប្រហែលដែរ ឥឡូវនេះគាត់មានជំងឺរ៉ាំរ៉ៃហើយគាត់លើសជាតិស្ករ លោកគ្រូ គាត់ចូលដំណាក់កាលទី2ហើយ គ្រូពេទ្យជួយព្យាបាលលោកពុកខ្ញុំផងខ្ញុំខំប្រឹងរកលុយដើម្បីបងថ្លៃពេទ្យចុះ ឡើយព្យាបាលគាត់គឺអស់ច្រើន អស់ប្រហែលប្រហែលដែរទេលោកគ្រូពេទ្យ បាក់ ណៃទេខ្ញុំខំប្រឹងរកលុយដើម្បីព្យាបាលឲ្យទៅលោកប៉ាខ្ញុំជាខ្ញុំអរគុណលោកគ្រូពេទ្យច្រើនណាស់ ចាំខ្ញុំនឹងព្យាយាមជួយឪពុកប្អូនឲ្យបានជាសះស្បើយឡើង អរគុណច្រើនណាស់លោកគ្រូពេទ្យ បើអញ្ចឹងខ្ញុំអស់ភារកិច្ចខ្ញុំសូមលាទៅវិញ អរគុណបងអូន អរគុណច្រើនណាស់បាទលោកគ្រូពេទ្យអរគុណច្រើន គឺការ ខ្ញុំនឹងខំប្រឹងធ្វើការរកលុយព្យាបាលលោកប៉ាឲ្យជាលោកប៉ាកុំបារម្ភអីណា បាទបងបាទ លោកប៉ាសម្រាប់ចុះកូន កូនឯងទៅមើលប្អូនមើលកូនមិញយកលុយមិញយកទៅមើលទៅដល់ណាហើយកូនទៅយើងថ្ងៃហ្នឹងអត់មានមហូបញ៉ាំបាយទេតែទៅសុំលុយកូន5000ទៅវិញទៅកូនទៅតាមកូនទៅ ថ្ងៃនេះខ្ញុំក៏បានថែមម៉ោងដែរកូននឹងខំប្រឹងរកលុយ ទៅ បាទចិត្តចុះ ទៅទៅមើលទៅមើលប្អូនតិចទៅប្អូនមើលទៅដល់ណាតា បាទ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  តាមមើលប្អូនតិចទៅ បាទសម្រាប់ចុះ បាទ កូននឹងធ្វើដាំបដាំអីឲ្យប៉ាហូប បាទ ទៅណាទៅ អាកា អូយ អាកាហើយឯងមកអង្គុយចឹង ហើយបាយឲ្យខ្ញុំទៅអី ពុកឈឺនៅផ្ទះមកកាយមិនមើលឯងសុខចិត្តអង្គុយបែបហ្នឹង ខ្ញុំប៉ានមែនសួរបាយអញ្ចេះបើឯងជាបងគេមកឯងថាតែមកពុកទេខ្ញុំអត់ខ្វល់ទេ ឯងនិយាយថាមិនខ្វល់ចំឯងមិនខ្វល់គឺល្អជាងឪពុកខ្លួនឯងចឹង ធុញណា តាម តាមទៅពីតាតាមបងជឿនទៅ អូនេះតែចាក់វាតាមនេះណា តាមបង ឯងទៅទៅឯងកុំត្រឡប់ទៅផ្ទះសោះ យើងមិនគួរណាមានប្អូនស្រីដូចឯងសោះឪពុកឈឺនៅផ្ទះមិនព្រមទេវ៉ៃអើយអញទេហ่ะ